Hello កូនខ្មែរចាសុខសប្បាយចាខ្ញុំសុខសប្បាយទេចានៅប្រទេសបារាំងបាននិយាយភាសាបារាំងសរសេរជាភាសាបារាំងចាចាខ្ញុំដឹងហើយទៅអានស៊ីទៅប្រទេសបារាំងចាសាតនៈបារាំងអូពីភ្នំពេញសពតនេះនៅភ្នំពេញចាជំរាបសួរបងប្អូនរាត្រីនេះជារាត្រីថ្ងៃច័ន្ទចានៅប្រទេសកម្ពុជាម៉ោង7បន្តិចបន្តួចហើយជំរាបសួរអង្គុលខ្មែរអូលចាជំរាបសួរជំរាបសួរក្មួយរញ្ញាអរគុណណាស់អរគុណអានស៊ីបើអានស៊ីចាសួស្តីសុកលឹមអូពីប្រទេសជប៉ុនម្សិលមិញប្រជុំនៅជប៉ុនមិញដឹងថាបានជោគជ័យណាស់គិតអំពីសេចក្តីរឿងជាតិនៃការមេត្តាភូមិវិវត្តនៃលោកប្រធានស្ដីទីសំរងស៊ីចានៅប្រទេសកូរ៉េក៏បានប្រជុំចប់ម្សិលមិញជោគជ័យមានការបោះឆ្នោតជ្រើសអនុប្រធានដែរចាជោគជ័យទាំងអស់គ្នាជំរាបសួរសប្បាយទេមីងសប្បាយឬមិនសប្បាយគួយដឹងហើយសុខតែមិនសប្បាយទេទោះតែប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែខ្វល់ខ្វាយអំពីប្រទេសជាតិអូពីប្រទេសថៃចាអរគុណណាស់ជំរាបសួរអូពីកំពង់ស្ពឺសុវថាអរគុណរាស៊ីងហ្គលជំរាបសួរមានអរគុណជំរាបសួរមីងអូជំរាបសួរលោកតំណាងរាធមីងហៀងសូមគោរពពីចម្ងាយអូស្ត្រាលីមែលប៊នកាលិនដាខ្ញុំមានមោទនភាពយើងទាំងអស់គ្នាជាខ្មែរមានមោទនភាពណាស់ដែលមានតំណាងរាយើងដ៏អង្អងអាចក្លាហានជាយុវជនតំណាយអោយជូនទៅដល់បងអងលឹមនិងលោកពូជាយុហនគឺមានមោទនភាពណាស់ទៅពេលដែលក្មួយតមីងហៀងបានបើកសន្តរៈធ្វើសន្តរៈថាបើកនៅសភាស្នាក់ថ្នាក់រដ្ឋរដ្ឋវិកតូរីយ៉ាអរគុណណាស់លោកក្មួយមីងតមីងហៀងសរសើរឲ្យគ្រប់ហើយសង្ឃឹមថានឹងមានយុវជនខ្មែរយើងរាប់រយនាក់ទៀតតវែងជាមួយនឹងលោកតាក់មេងហៀងចូលនៅក្នុងវិស័យនយោបាយនៅក្រៅប្រទេសយើងហើយនៅក្នុងប្រទេសជាតិយើងដែរអរគុណចាសុខាបូរីអរគុណ I love you ដែរជម្រាបសួរចាទាំងអស់គ្នាអត់ទាន់ឃើញពួកចាអរគុណយើងនឹង
បន្តមានចាស់ហើយមានយកចំណេះដឹងតាមប្រមាណហើយការដែលមានបានដកពិសោធន៍តាមប្រមាណនៅក្នុងវិស័យសង្គមនៅក្នុងវិស័យនយោបាយមកជួនខួយខួយបន្តវេនចាដូចជាខួយតមិញហៀងដែលក្នុងបានជាប់ជាតំណាងរាស្ត្រនៅរដ្ឋ Victoria នៅប្រទេសអូស្ត្រាលីមណ្ឌល Clarinda ចា Clarinda អរគុណជំរាបសួរពុនអណាជំរាបសួរខួយចាចាអរគុណជំរឿនចា share ផងជំរឿនក៏ថាកុំ share ផងចាសូម share ផងចាដល់មកខុសបន្តិចហើយចានៅថ្ងៃនេះប្រធានបទយើងនិយាយអំពីតម្លៃសង្គមមុននឹងនិយាយអំពីតម្លៃសង្គមខ្ញុំចង់និយាយអំពីអ្វីដែលជាអត្តសញ្ញាណជាតិយើងហើយនៅក្នុងប្រធានបទនេះយើងជជែកគ្នាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងជាមានសញ្ជាតិយើងជាសញ្ជាតិយើងជាខ្មែរទោះបីជាយើងនៅឯក្រៅប្រទេសឬក្នុងប្រទេសក៏ដោយយើងមានអត្តសញ្ញាណយើងជាខ្មែរជាប្រធានបទដែលយើងទាំងអស់គ្នាអាចឯកភាពគ្នាដើម្បីការពារការពារនៅអ្វីដែលយើងនឹងជជែកគ្នាក្នុងរយៈពេលខ្ញុំមិននៅយូរទេប្រហែលជា20 15ឬ20នាទីទេខ្ញុំចង់លើកមកដូចប្រធានបទខ្ញុំដាក់ហើយគឺតម្លៃនៅក្នុងសង្គមយើងកិត្តិយសយើងទំភាពថ្លៃថ្នូរនៃយើងជាជាតិតែជាតិជាតិខ្មែរមុននឹងចាប់ផ្ដើមខ្ញុំចង់និយាយអំពីអគុណផុនផាណានៅកូរ៉េកំពុងកង្កត់ថាអត់ទាន់ឃើញពួកកូរ៉េចូលរួមខ្ញុំចង់និយាយអំពីអ្វីដែលយើងឯកភាពគ្នាគឺនៅក្នុងការការពារអត្តសញ្ញាណយើងជាខ្មែរយើងបានឯកភាពគ្នាហើយមានការមាននៅក្នុងរដ្ឋធម្មនុញ្ញនិបាវចនាជាតិរបស់យើងគឺជាតិសាសនាព្រះមហាក្សត្រយើងឯកភាពគ្នាយើងមានថាយើងគោរពយើងការពារយើងលើកតម្កើងជាតិសាសនាព្រះមហាក្សត្រពីព្រោះនេះជាអត្តសញ្ញាណយើងជាខ្មែរជាតិបន្តិចយើងដឹងហើយមានពលរដ្ឋមានធនធានធម្មជាតិមានប្រពៃណីមានវប្បធម៌មានសាសនាទាំងអស់នេះយើងបានឯកភាពគ្នាហើយបានគោរពនៅពីពលរដ្ឋនៅក្នុងរដ្ឋធម្មនុញ្ញសាសនានៃប្រទេសជាតិយើងសាសនាជាតិតាមជាសាសនាកាន់ព្រះពុទ្ធសាសនាជាង 90% ទោះបីជាមានអ្នកពលរដ្ឋខ្មែរមួយចំនួនមួយភាគតូចកាន់សាសនាដទៃទៀតក៏យើងនៅគោរពថាពុទ្ធសាសនាជាសាសនាជាតិព្រះមហាក្សត្រព្រះមហាក្សត្រជាស្ថាប័នជាដែលទទួលខុសត្រូវក៏នៅការបង្រួបបង្រួមជាតិផ្ដល់មកនៅមូលដ្ឋានត្រជាក់ជុំជួនចំពោះប្រជាពលរដ្ឋជាង16លានអ្នកនេះនឹងយើងឯកភាពគ្នាអត់មានការតបតំណោះនឹងគ្នានៅក្នុងពាក្យស្លោកជាតិសាសនាព្រះមហាក្សត្រនឹងទេប្រំពេចចាប៉ិតចាអរគុណបណ្ឌិតអរគុណមេថាជាងយើងឯកភាពគ្នាទៀតមកការពារអ្វីដែលជាសាសនាយើងសាសនាព្រះពុទ្ធយើងក្នុងការការពារយើងត្រូវគោរពនៅក្រមសីលធម៌មានវិន័យចា
នៅការពារយើងការពារសាសនាព្រះពុទ្ធយើងហើយក៏ដោយក៏យើងនៅតែគោរពអ្នកដែលកាន់សាសនាដទៃទៀតនឹងយកឯកភាពគ្នាយើងមានប្រពៃណីយើងមានវប្បធម៌យើងយើងមាននិមិត្តរូបនៃជាតិយើងដ៏សំខាន់ដ៏រឹងមាំដែលយើងមិនអាចជជែកគ្នាបានយើងមិនអាចទម្លាក់តម្លៃនឹងបានគឺនិមិត្តរូបដ៏ធំដែលបង្ហាញនៅវប្បធម៌ដ៏រុងរឿងនៃប្រទេសកម្ពុជាយើងគឺប្រាសាទអង្គរវត្តចា៎ទំជាតិយើងភ្លេងជាតិយើងយើងការពារជានិច្ចនឹងរឿងនឹងគឺយើងអត់មានបាក់បែកគ្នាយើងអត់មានជំទាស់នឹងគ្នាទេប៉ិនប៉ិនចាប៉ិនចាប្រពៃនេះយើងប្រពៃនេះយើងដែលយើងមានប្រពៃនេះទៅវត្តចាយើងជាស្ត្រីយើងបងកម្មាយើងពាក់ខោសម្លៀកបំពាក់ពីអពីសូតចេញមកពីស្នាដៃនៃស្ត្រីខ្មែរត្បាញនៅផលិតនៅភ្នំស្រុកនៅតាកែវនៅសៀមរាបត្បាញនៅឯខេត្តដល់ល្បីត្បាញដូចជាតាកែវនៅភ្នំជីសូហូលផាមួងយើងនៅតាមខេត្តកណ្ដាលកុមារយើងនៅមកពីសៀមរាបនៅកោះសតិនហូលយើងស្អាតស្អាតណាស់ស្ត្រីខ្មែរយើងនៅតែរក្សាប្រពៃណីដ៏ដែរជានិច្ចនេះហើយដែលឃើញថាវាមានឯកភាពជាតិយើងរួមគ្នាក៏ដំលើកដកើអ្វីដែលជាវប្បធម៌ប្រពៃណីជាតិយើងចានេះគឺជារូបភាពដ៏ថ្លៃថ្នូរហើយយើងឯកភាពគ្នាថាយើងរក្សាយើងការពារនៅថ្ងៃនេះខ្ញុំចង់និយាយអំពីរូបភាពដែលយើងត្រូវយើងឃើញថាជួបមានគ្រោះថ្នាក់ហើយបងប្អូនមានគ្រោះថ្នាក់ដល់អ្វីដែលជារូបភាពនៅក្នុងសង្គមយើងធ្វើឲ្យធ្លាក់តម្លៃសង្គមជាតិយើងរូបភាពដូចជាដល់ដោយសារពេលវេលាខ្លីខ្ញុំចង់និយាយចូលទៅដល់ប្រធានបទថ្ងៃនេះតែម្ដងរូបភាពដូចជាមានកន្លែងកំសាន្តការ៉ាអូខេប៉ាត់ណាប៉ាត់ណៃជាពិសេសកន្លែងកំសាន្តរុកយើងដឹងហើយរុកគឺនៅជាប់ជាមួយនឹងសកលវិទ្យាល័យនីតិសាស្ត្រសាលាច្បាប់សាលាច្បាប់ឌីជេច្បាប់ធំសាលាច្បាប់នេះតាំងពីសម័យសម្ដេចអើយើងណាចាហើយយកមកដាក់នៅរុកនឹងដាក់នៅជាប់ជាមួយនឹងសកលវិទ្យាល័យដែលជាកន្លែងបណ្ដុះបណ្ដាលខួបប្រាជ្ញាយុវជនយើងរូបភាពនេះគឺរូបភាពខុសបំផុតចាខុសតាំងពីចាប់ផ្ដើមឯងពួកយើងខ្ញុំជាអ្នកតំណាងនេះយើងខ្ញុំហើយបុគ្គលប្រជាពលរដ្ឋទាំងនិស្សិតទាំងយុវជនក៏បានស្រែកថាមិនត្រឹមទៅទេមិនត្រឹមទេចាដាក់រົບដែលជាកន្លែងសបាយមានការរីករាយរួមពេលលើមានរហូតទៅដល់គ្រឿងញៀនបាត់ណាបាត់ណៃជាប់ជាមួយនឹងសាលាច្បាប់ចាមិនត្រឹមត្រូវទេហើយឥឡូវឃើញមានវិបត្តិហើយយើងខ្ញុំចូលទៅរូបភាពមួយទៀត
ដែលយើងទាំងអស់គ្នាគួរតែពិចារណាគិតហើយយើងក៏ទឹកភ្នែកដែរយើងក៏ទុកមុខខ្ញុំមិនមែននិយាយអំពីមកពីបណ្ណាបណ្ណានេះគឺអត់មាននិយាយរឿងនេះទេយើងនិយាយអំពីក្នុងយើងជាពលរដ្ឋតែចង់លើកឲ្យត្រូវតែមានទស្សនកិច្ចលើកតម្កើងវប្បធម៌លើកតម្កើងប្រពៃណីលើកតម្កើងសីលធម៌ជាងយើងឃើញថារកក៏ដូចជាការ៉ាអូខេម៉ាសាប៉លើខ្លះនៅជាប់នៅចិត្តនៅជាប់នៅសាលារៀននៅជាប់នៅវត្តអារាមរបស់យើងទៅទៀតចារូបភាពនេះខុសហើយចាខុសហើយចឹងខ្ញុំសូមនិយាយបន្តរូបភាពមួយទៀតពុទ្ធសាសនាបណ្ឌិតយើងអាគីទីកន្លែងដែលយើងប្រសងយើងលោកនិមន្តទៅរៀនសូត្រដើម្បីជួបការចេះដឹងអំពីសាសនាព្រះពុទ្ធច្បាប់ទាំងឡាយហើយជាប់ជាមួយនឹងមានរដ្ឋសភាជាតិដែលជាស្ថាប័នកំពូលតម្កើងលើកតម្កើងដំណើរច្បាប់ជាស្ថាប័ននីតិបញ្ញត្តិជាប់មានស្ថាប័ននីតិបញ្ញត្តិមានស្ថាប័នសាសនាចាពុទ្ធសាសនបណ្ឌិតហើយនៅជាប់នឹងនៅជុំវិញនឹងស្រាប់តែមានអី